ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសบายជាខ្ញុំឈ네្មោះអាឡម៉ងយើងរៀនភាសាអាឡម៉ង We learn in Deutsch We learn in Deutsch ថ្ងៃនេះយើងរៀនធ្វើឃ្លាបន្តណាយើងរៀនអឺធ្វើឃ្លាហ្នឹងគឺនៅ8ណាតើនៅក្នុង8យើងត្រូវនិយាយអីខ្លះឃ្លាទី1ណា Rufen Sie bitte schnell einen Arzt. ណេជួលអ្នកហៅប៉ែតមកឲ្យលឿន។ Klar ទី2 Wo gibt es einen Arzt? តើមានគ្រូពេទ្យនៅទីនេះទេឬក៏គ្រូពេទ្យនៅឯណា?ណេ Klar ទី3 Wo ist ein Krankenhaus oder wo ist eine Klinik ne Krankenhaus hay klinik neng vi doek khnea ne ko tha vi at ticket khok khnea ne klinik die klinik eine klinik do da krankenhaus das krankenhaus ne ein krankenhaus ta mun ti pet nou ai na Kleeti 4 Wann hat der Arzt Sprechstunde ne Pelna kru paet thvoka ne Sprechstunde nang keu a ke hao tha pel paet thvoka nang ne pel paet pinit chngu nang ka pinit chngu nang rư ko kmay yeung hao pel paet thvoka nang gehe ti zum arzt ne rur gaen z pit zur klinik ne at zum ne zum arzt dar klinik gehen zur klinik ដូច្នេះអានឹងប្រេប preposition ខអស់គ្នាចំណាំណាខ្ញុំដាក់ឲ្យហ្នឹងទៅពេទ្យយើងថា zum arzt ich gehe zum arzt ដល់ឲ្យយើងទៅ clinic ឬក៏ Krankenhaus ណែ Krankenhaus ផ្សេងអឺ ich gehe zur Klinik ណែខ្ញុំទៅ clinic ណែភាសាអាល្លឺម៉ង់យើងហៅថាមន្ទីរពេទ្យឬក៏ clinic តាមគេឃ្លាទី6 ich bin krank ណែខ្ញុំឈឺណែ ich bin krank ឬក៏អាចនិយាយថាខ្ញុំដាក់នៅក្នុងวงកាចកហ្នឹងណែ Meine Frau ist krank ណែឬក៏ mein Mann ist krank ឬក៏ unser Kind ist krank ណែយើងអាចប្រើអានឹងបានបើយើងទៅប៉ែតហ្នឹងគេសួរយើងណាដូច្នេះយើងអាចនិយាយប្រាប់ទាំងអស់ហ្នឹងដូច្នេះជំងឺឃ្លៀហ្នឹងណែដែលយើងអាចយកនិយាយបាននៅពេលឯងយើងធ្វើ the bad យើងសួរគេតាមផ្លូវណាប៉ែតនៅទីណាណាគ្រូប៉ែតនៅទីណាឬក៏មន្តីប៉ែតនៅទីណាអីហ្នឹងអាហ្នឹងយកទៅរៀនហើយប្រើពាក្យហ្នឹងសម្រាប់ពេលទៅប៉ែតណាខ្ញុំអានឲ្យម្តងទៀតឃ្លាទី1 Ruf fends Sie bitte schnell einen Arzt ណាចូលអ្នកហៅប៉ែត mau kei luen wo gibst es einen arzt តើគ្រូពេទ្យនៅឯណាឬក៏យើងអាចថាមន្ទីរពេទ្យនៅឯណាភាសាខ្មែរយើងគេមិនដែលប្រើគ្រូពេទ្យទេប៉ុន្តែក្នុងនេះហ្នឹង arts គេហៅថាគ្រូពេទ្យណាទី3 wo ist ein krankenhaus ណាតើមន្ទីរពេទ្យនៅឯណាឬក៏ wo ist eine klinik da monti 8 na ena da ne ki aj pae pi nang ban clear ti 4 wann hat der arzt sprechstunde ne pel na ne kru pae thoe ka ne sprechstunde nang keu che maong pean velia 8 nang dae ki dak uh, bamraoe uh, neak chngu nang a uh, nang la mong kao sprechstunde ណ Ge ែការពិនិត្យជំងឺហ្នឹងឃ្លាទី5 geh gehhen sie bitte zum arzt ចូលអ្នកទៅប៉ែតណែឬក៏ gehhen sie bitte zur klinik ណ hm, ែចូលអ្នកទៅមន្ទីរប៉ែតឃ្លាទី6 ich bin krank ខ្ញុំឈឺ mein frau ist krank ប្រពន្ធខ្ញុំឈឺ mein mann ist krank ប្តីខ្ញុំឈឺ unser kind ist krank កូនខ្ញុំឈឺដូច្នេះបាទប៉ណ្ណេះមាន6 key ហើយបន្តពីនេះទៀតខ្ញុំនឹងមាន6 key ទៀតឲ្យ klient 7 is bin bei aoka versichert ne ខ្ញុំត្រូវបានធានារ៉ាប់រងផ្នែកជំងឺនឹងដោយក្រុមហ៊ុនឈ្មោះ aoka ណាអានឹងឈ្មោះក្រុមហ៊ុនបោះអាឡម៉ងផ្នែកជំងឺការធានាធានារ៉ាប់រងផ្នែកជំងឺនឹង klärti 8 hier ist meine Krankenversicherungskarte ne nicht គឺជាកាតធានារ៉ាប់រងផ្នែកជំងឺរបស់ខ្ញុំ krankenkassenversicherungskarte ne គេមានកាតគេមួយហ្នឹងអាហ្នឹងកាតសម្រាប់ធានាអា ផ្នែកជំងឺហ្នឹងណាអាហ្នឹងគេហៅ krank 컨 ferzische rung skart clear ទី9 sei einigen tagen fule ich mich nicht wohl ប្រហែលថ្ងៃនេះខ្ញុំមានអារម្មណ៍មិនស្រួលខ្លួនឬក៏អារម្មណ៍ល្អណា full mapi peacefulen amakayasap គឺថាវាមាននៅក្នុងអារម្មណ៍ណាអានឹងយើងមើលអាចឃើញ ifuller ខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺក្បាល ne ifuller mis Kopfschmerzen ឬក៏យើងអាចនិយាយថា ifuller mis krang អានឹងនិយាយខ្លីទៅគឺខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺយ៉ាង clear ទី10 der Hals thut <truid> me we ណែកខ្ញុំឈឺណែដភាសាខ្មែរគេយ៉ាងនិយាយថាខ្ញុំឈឺកវិញណែអានេះខ្ញុំបានបកយល់ម្ដងហើយណែអាអា thut me we ហ្នឹងគឺយើងហ្នឹងមិនមែនជាអ្នកធ្វើឈឺទេណែមិនមែនខ្លួនយើងហ្នឹងអ្នកធ្វើឲ្យឈឺទេ យើងហ្នឹងកាលណាគេប្រើ two way ហ្នឹងគឺយើងទៅទទួលការឈឺពីអវ័យមួយមកណាដោយគេគេក្តិចយើងហ្នឹងឃើញអត់គេមូលយើងឲ្យយើងឈឺហ្នឹងមានន័យថាយើងហ្នឹងមិនមែនបង្កើតនៃសេចក្តីឈឺទេគឺមានគេអ្នកផ្សេងឬក៏បាតុភូតឯផ្សេងធ្វើឲ្យយើងឈឺហើយអាហ្នឹងគេប្រើ piece to me way ហ្នឹងណាហើយអាហ្នឹងចំណាំ ដល់ឡាស្មើតសិនណែអានឹងគឺខ្ញុំឈឺមែនឧទាហរណ៍អ៊ីឆហាបេខប់ស្មើតសិនគឺខ្ញុំឈឺក្បាលណែមានន័យថាភាសាអាឡម៉ងនឹងគឺក្បាលខ្ញុំវាឈឺណែហើយដល់ឡាវីព្រធូដវេនឹងគឺអ្វីដែលផ្ដាល់ការឈឺចាប់ឲ្យយើងអានឹងគេហៅហើយគេប្រើអកិយាសពធូដ SV នឹងណែក្លេរទី10 they halt stood meve ណែមានន័យថាកខ្ញុំឈឺក្លេរទី11 he stood sv ណែខ្ញុំឈឺកន្លែងនេះណែមានន័យថាកន្លែងនេះឲ្យដែលមានអវ័យមួយធ្វើឲ្យខ្ញុំឈឺនឹងណែទៅទួលពីอาการឈឺនឹងពីអវ័យមួយក្លេរទី12 ich habe hohes fieber ne ខ្ញុំគ្រុនក្តៅខ្លាំងមានឯណាខ្ញុំបានគ្រុនក្តៅខ្លាំងណាភាសាខ្មែរយើងយល់អត់ប្រើបានទេតែដល់ឡាភាសាឡមងមានថាវាកន្លងផុតហើយខ្ញុំបានជឺមកហើយបានខ្ញុំមកប៉ែតណាបើខ្ញុំអត់បានជឺគឺខ្ញុំមានឯខ្ញុំជាដូច្នេះភាសាឡមងគេប្រើកន្លងផុតណា ich habe hohes fieber ខ្ញុំបានក្រុនក្តៅខ្លាំងណា hohes ថាខ្ពស់ណាមានថាเอ่อ fever ថាក្រុនក្រុនខ្ពស់មានថាអាខ្ពស់ហ្នឹងគេសម្ដៅសេតនភិបណាសេតនភិបយើងឡើងកម្ដៅខ្ពស់គេហៅ hohes fever អាហ្នឹងមានថាយើងក្រុនហ្នឹងមានកម្រិតខ្ពស់ មានថាឡើងដល់40ដេក្រេឬក៏39ដេក្រេអញ្ចឹងអានឹងគេប្រើ hoax ហើយបើយើងគ្រុនធម្មតាទេយើងអាចដាក់ hoax នឹងទេយើងក៏ប្រាប់បែរថា is have a fever ねខ្ញុំបើគ្រុនក្តៅねភាសាខ្មែរយើងនិយាយខ្ញុំគ្រុនក្តៅហើយដល់យើងប្រើ hoax អានឹងមានថាវាមានកម្ដៅខ្ពស់ね hoax នឹងគេ សម្ដៅទៅលើសៃតានៈភិបហើយបន្ទាត់នេះទៀតមាន6ឃ្លាទៀតណាឃ្លាទីអឺដល់ប្រមាណ13 Ich habe mich erkältet ណាគឺខ្ញុំបានគ្រុនរងាណាឬក៏គ្រុនប្រដាសាយ៉ាងណាមានន័យថា fever គ្រុនក្តៅ erkältet គ្រុនតិចមានថាគ្រុនរងាហ្នឹងណែភាសាអាគេហ្នឹងវាខុសគ្នាតិចតិចចឹងណែ erkältet មានថាវាតិចណែដល់ fiber វាថាវាគ្រុនក្តៅវិញមានន័យថាខ្ញុំបានគ្រុនរងា clear ទី14 ich habe mir gegeben ណែខ្ញុំបានក្អួត ergeben Tag oud ne clear ti 15 ich habe kopf schmerzen ne ខ្ញុំបានឈឺក្បាល ne ដូចខ្ញុំនិយាយមុនចឹង a schmerzen នឹងយើងនិយាយអឺគឺយើងបានទទួលការឈឺចាប់ហ្នឹងពីក្នុងខ្លួនយើងគេហៅ schmerzen ហើយបើយើងទទួលការឈឺចាប់ ពីអ្នកអັບផ្សេងណាអ្នកណាធ្វើឲ្យយើងឈឺចាប់តាត់យើងធាក់យើងអានឹងគេប្រើ tooth me way ណា to nen way អានឹងគេយ៉ាសាប់គេប្រើ toon គេយ៉ាសាប់របស់វាហ្នឹង clear ទី16 ich habe magen schmerzen ណាខ្ញុំបានឈឺក្រពះ magen ណាឈឺក្រពះ magen ហ្នឹងថាក្រពះ né Schmerzen ka chư chắp clearti 17 is habe keinen appetit né គឺខ្ញុំអត់មានអត់មាន appetite ហ្នឹងគឺយើងអត់ចង់ញ៉ាំ né ចង់និយាយថាញ៉ាំទៅវាអត់មានរស់ជាតិអីចឹងណាភាសាអាឡម៉ុក appetite ហ្នឹងគេហៅអឺរស់ជាតិ né និយាយថាញ៉ាំទៅវាអត់ មានរសជាតិអីទាំងអស់តែដល់ភាសាខ្មែរយើងមានន័យថាខ្ញុំអត់ចង់ញ៉ាំណាគឺកាឃើញចិនៃអាហារមកយើងធុំក្លិនយើងចង់ក្អួតអីចឹងអាហ្នឹងមានន័យថាអញ្ចឹងហើយដល់ភាសាឡមងគេហៅ Ishaber Kainen Appetite Clear ទី18ណា Ishaber does fall ណាគឺខ្ញុំបានរាណា ញ៉ាំខុសចិនឯហ្នឹងអាហ្នឹងវាអាចហៅរាកណែដូសហ្វាល់សអាហ្នឹងគេហៅរាកដូចនេះថ្ងៃនេះខ្ញុំមាន18ក្លៀហ្នឹងគឺនិយាយពីពេណែហើយអតិតក្រោយនឹងរៀនពាករបស់ពេទាំងអស់ណែពីពេអឺធម្មតាពេស្រីពេក្មេងពេអីហ្នឹងយើងនឹងរៀនពាកនឹងបន្តទៀត គឺយើងរៀនអត្តបទនេះគឺជាអត្តបទសម្រាប់8ដែលយើងត្រូវការនេះវាមានច្រើនទៀតប៉ុន្តែខ្ញុំឲ្យជាតម្រយខ្លះសម្រាប់យើងយកទៅប្រើបានដូច្នេះខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាអឺវីដេអូបង្រៀនភាសាអាឡម៉ង់របស់ខ្ញុំណាសូមជួយ ប្រັບគ្នាបន្តអ្នកណាដែលមានចំណាប់អារម្មណ៍ចង់រៀននឹងឲ្យកូនខ្មែរយើងនឹងបានរៀនគ្រប់គ្រប់គ្នាវាជាភាសាមួយណាដែលក៏គេនិយមប្រើដែរនៅតំបន់អឺរ៉ុបនេះគឺប្រទេសណាដែលវាជាប់ប្រទេសអាល្លឺម៉ង់ដូចជាប្រទេសអូទ្រីសប្រទេសស្វីសប្រទេសហូឡង់ប្រទេសបែលហ្សិកប្រទេសបារាំងដែលវាជាប់ប្រមតលអាល្លឺម៉ង់ហ្នឹង គឺភ <imit> get... hmm. so, ិក um ្ខ្រច្រើនវារៀនភាសាអាឡម៉ងហ្នឹងក៏ណាខ្លះវិញនិយាយរៀងដើរហ្នឹងណាហ្នឹងវាតែប៉ុណ្្នឹងដូច្នោះខ្ញុំសូមអរគុណម្ដងទៀតណាសុខសុបាយពេលបន់អំទូកាំងមុខនេះណាជូនពរដល់បងប្អូនសុខភាពល្អមានសរីសុដីក្នុងគ្រួសារមានសុភមង្គលនិងថា สบายสบายនៅពេលបនអំទូខាងមុខនេះពីខ្ញុំខ្មែរឡមអូ្វីដាសេនប៊ីស៊ុមនេកស្ទិនម៉ាលជូស